ກະລະນີຕິດຄືອາກໍອພ្លັນສຳລັບຍໍກະວົນກະໄລໃຫ້ນັງລຸຍຈໍານວນ5000 បាទមនុស្សដល់ឋានៈហ្នឹងឥឡូវហ្នឹងបាទតោះស្ត្រីវ័យចំណាស់ម្នាក់គឺត្រូវបានចោលអាកក៏នឹងចាក់ដោយកណ្ដៀវចំក្បាលពោះជាច្រើនកន្លែងប្លន់យកក្រវល់កន្លែងនឹងលួយ 5000 រៀលគណៈដែលគាត់គឺទៅដកចិញ្ច្រាំងចាចិញ្ច្រាំងស្រូវដែលទៅនឹងច្រូតកាត់ហើយដើម្បីយកដីដាំផ្សិតនៅឯវាស្រែជាមួយអ្នកភូមិដតៃទៀតប៉ុន្តែពេលដែលកំពុងតែដកនោះដោយអ្នកភូមិនៅវាស្រែផ្សេងគ្នាស្រាប់តែមានជនដៃដល់ជាមនុស្សញៀនឆ្នាំម្នាក់គឺបានកាន់កណ្ដៀវអត់ដងបានចូលទៅអាកក៏នឹងចាក់ពោះជាច្រើនកណ្ដៀវប៉ុនប៉ងប្លន់យកក្រវិលនឹងលួយចំនួន